ៀងចាស់រៀងចាស់ការថ្មីគេអង្គុយបាទការថ្មីគេបាទចាស់ហូតថ្មីបាទគេសុំមួយប៉ះជាមួយបាយកាភិបកីឡាករថៃបាទត្រៀមទៅដើមខ្សែវត្តថៃໄຟឡាក់ខាវអូមើលសិនបាទមុនវាយមែនមកដល់ឡើងរីងពាក់បងវាយទេបងមកមកប្រគួតនេះហើយទៅបរាំងមកហ៎បងបាទបងបាទអឺមានគេឆោហុចច្រើនមើលឥឡូវមិនដែរបានសភាចំរឿងនោះសោះនេះក្រហមក្រហមនេះកោប្រមុំនេះបងអាហ្នឹងបើឲ្យចាប់ដើមរៀប2ឆ្នាំណាមកបងមានចាំចាប់ពីឆ្នាំ2015បាទបាទអឺមិនបានជ្រើសរើសពណ៌ក្រហមនេះច្រើនខ្ញុំវាយនៅក្រហមវាយនៅក្រហមបាទបាទហើយអាចប្រាប់បងប្អូនយើងនេះបានទេមិនដែរលៀបនឹងលៀបដើម្បីអីបងបាទលៀបអឺដើម្បីជាសិល្បៈបដាហើយអញ្ចឹងមកថាលៀបធ្វើឲ្យផ្លែងបាទមានថាបញ្ចូលអីទីទួយមានថាដែរបាទមានថាដែរបាទហើយបានថើបគេដៃគូអីបន្តិចទេអត់ដែរថើបយកតកែងថើបគេលោតបាទអូខេបងបងអាចតូនការទៅវាយបរាំងមិនដែរមិនដែរចំណាំអារម្មណ៍មកបងបាទខ្ញុំមកអ្នកបងខ្ញុំសប្បាយចិត្តដែលបានទៅប្រកួតគុនខ្មែរដើម្បីសបស្រាយគុនខ្មែរនៅទឹកដីបារាំងបងបាទសប្បាយចិត្តយ៉ាងបាទហើយដឹងដៃគូហ៎បងអត់ដឹងដៃគូហ៎បងអត់ដឹងទេបងបាទប៉ះកណាក៏វាយបងហុយបាទប៉ះណាក៏វាយបាទខ្លួនស្រាលជួបហើយជួបហើយអូខេបាទហើយខ្ញុំចាំបាយជួយចូលណាបន្ថែមទៀតចុះបន្តិចបាទនេះแฟนតើតើតោកចាំមិនបានមើលបណ្ដាមកហាត់អីមើលបណ្ដាមកនិយាយអូនគុំណាច់ចូលចិត្តអានចូលចិត្តបាទហើយថ្ងៃនោះគេវាយគូន5គូមានស្គាល់បណ្ដាខ្លះហើយអូននិយាយមកស្គាល់ម៉ាក់នេះអូននិយាយថាបងមើលគុំភ័យណាស្គាល់បណ្ដាខ្លះចាប់ដាក់5នោះអូបណ្ដាទៀតអូនបណ្ដាទៀតអូស្គាល់មួយយ៉ាងអូនឯងមកពីខាងគូព្រៃមិនស្គាល់តែសដា5នោះអរិយច្រឡោយមើលបណ្ដាគេស្ម័គ្រចិត្តនិយាយអូនណាហើយគុំខ្លាចគេមើលយ៉ាងណាមកមើលបណ្ដាហ្នឹងបាទមូលហេតុអីចូលចិត្តបណ្ដាតាំងពីតូចខ្ញុំឃើញឈឿនលួយលួយអូចង់មកមើលគាត់យ៉ាងហើយឃើញឈឿនលួយចុះថ្ងៃហ្នឹងឈឿនលួយអត់បាយហ្មងធ្វើម៉េចទៅមើលអ្នកផ្សេងបាទស្គាល់បណ្ដាខ្លះវិញហ្នឹងស្គាល់បណ្ដាខ្លះនិយាយមើលស្គាល់ទេស្គាល់ឈ្មោះអីហើយឈ្មោះគាត់មានស្គាល់អូមិនទៅបាទអត់ស្គាល់អូខេនេះមិនទៅចាប់ដាល់ឡើយ